ប៉ុន្តែចាប់ពីខែកញ្ញាឆ្នាំ2020នេះទៅ Facebook នឹងលែងដាក់រូបរាងចាស់នឹងឲ្យយើងប្រើតទៅទៀតហើយគឺតម្រូវឲ្យយើងប្រើប្រាស់រូបរាងថ្មីនឹងតែម្ដងអញ្ចឹងកន្លែងនេះ Facebook នឹងដកចេញបងប្អូនលែងមានទៀតហើយបាទអញ្ចឹង Facebook រូបរាងថ្មីគឺមានពីរជម្រើសឲ្យបងប្អូនជ្រើសរើសបងប្អូនចង់រើសយក Light Mode ឬក៏ Dark Mode បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ How Khmer YouTube Channel បាទយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតបាទហើយថ្ងៃនេះគឺពិសេសមែនទែនបងប្អូនខ្ញុំនឹងនាំយកព័ត៌មានថ្មីក្តៅៗតាក់ទងទៅនឹង Facebook រូបរាងថ្មីបងប្អូនបាទហើយ Facebook រូបរាងថ្មីហ្នឹងប្រហែលជាបងប្អូនមួយចំនួនហ្នឹងបានប្រើហើយអ្នកខ្លះក៏ពេញចិត្តអ្នកខ្លះក៏មិនពេញចិត្តហើយតាមរយៈ comment ឃើញថាមិនពេញចិត្តនឹងរូបរាងថ្មីហ្នឹងច្រើនណាស់បងប្អូនបាទហើយទន្ទឹមនឹងនេះដែរក៏ Facebook អនុញ្ញាតឲ្យយើងអាចបកទៅរូបរាងចាស់វិញបើសិនជាយើងអត់ពេញចិត្តនៅរូបរាងថ្មីហ្នឹងបាទមានន័យថាយើងចុចកន្លែងហ្នឹងមកបងប្អូននឹងឃើញ switch to classic mode បាទអញ្ចឹងយើងអាចប្រើប្រាស់ជាមួយនឹងរូបរាងចាស់របស់យើងដែលយើងមានបទពិសោធន៍ជាមួយវានឹងយូរមកហើយប៉ុន្តែចាប់ពីខែកញ្ញាឆ្នាំ2020នេះទៅ Facebook នឹងលែងដាក់រូបរាងចាស់ហ្នឹងឲ្យយើងប្រើតទៅទៀតហើយគឺតម្រូវឲ្យយើងប្រើប្រាស់រូបរាងថ្មីនឹងតែម្ដងអញ្ចឹងកន្លែងនេះ Facebook នឹងដកចេញបងប្អូនលែងមានទៀតហើយបាទតោះអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនាំបងប្អូនទៅមើលសារដែលខ្ញុំទទួលបានពី Facebook ថ្ងៃនេះបាទបន្ទាប់ពីខ្ញុំបើក Facebook មកគឺឃើញលោតផ្ទាំងនឹងមកតែម្ដងបាទអញ្ចឹងនេះគ្រាន់តែជាការប្រកាសរបស់ Facebook ឲ្យយើងដឹងជាមុនថា Facebook រូបរាងចាស់ហ្នឹងនឹងលែងដាក់ឲ្យប្រើនៅក្នុងពេលឆាប់នេះហើយបាទហើយ Facebook នឹងដាក់រូបរាងថ្មីហ្នឹងចាប់ពីខែកញ្ញាឆ្នាំ2020នេះតទៅបាទអញ្ចឹងយើងមើលនៅអត្ថន័យនៃសារនឹងបន្តិចទៅបាទWe've made improvements to the new facebook.com បាទអញ្ចឹងមានន័យថា Facebook បានធ្វើឲ្យកាន់តែប្រសើរឡើងជាមួយនឹង Facebook រូបរាងថ្មីគឺ facebook.com បាទអញ្ចឹងកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនបន្តិចបាទ facebook.com ហ្នឹងមានន័យថា Facebook ដែលយើងបើកនៅលើ computer តាមរយៈ web browser បាទចំណែកឯការអាប់ដេតរូបរាងថ្មីនៅលើ app តាមរយៈទូរស័ព្ទដៃនោះគឺអត់មានដំណឹងណាមួយដែលនឹងអាប់ដេតទេបាទអញ្ចឹងដូចជាអត់មានអីប្រែប្រួលទេបាទអញ្ចឹង Facebook ដាក់រូបរាងថ្មីហ្នឹងនៅលើតែ Facebook ដែលយើងបើកតាមរយៈ computer តែប៉ុណ្ណោះបាទអញ្ចឹង Facebook រូបរាងថ្មីគឺ facebook.com នឹងផ្ដល់បទពិសោធន៍ថ្មីល្អៗដល់អ្នកប្រើបាទជាពិសេសគឺ3ចំណុចនេះតែម្ដងបងប្អូនបាទចំណុចទី1 Find things easy with a cleaner look and bigger text បាទមានន័យថាយើងងាយស្រួលនៅក្នុងការស្វែងរកអ្វីមួយបាទជាមួយនឹងរូបរាងដ៏ស្អាតរបស់វាហ្នឹងហើយនឹងអក្សរធំបងប្អូនឃើញហើយបាទតាមមុខងារមួយហ្នឹងឃើញថាអក្សរធំច្បាស់តែម្ដងអញ្ចឹងធ្វើឲ្យអ្នកប្រើកាន់តែងាយស្រួលបាទហើយចំណុចទី2 catch up quickly with faster loading time បាទកន្លែងហ្នឹងមានន័យថា Facebook រូបរាងថ្មីហ្នឹងគឺបើកដំណើរការមកលឿនជាងមុនបាទហើយបងប្អូនលេងហ្នឹងគឺលឿនជាងមុនងាយស្រួលមែនតើបងប្អូនបាទនេះគឺជាលក្ខណៈពិសេសទី2បាទអញ្ចឹង Facebook បានធ្វើឲ្យកាន់តែប្រសើរឡើងបាទជាមួយនឹងការបើកកាន់តែលឿនបាទហើយចំណុចទី3នោះគឺ Dark Mode បងប្អូនបាទអញ្ចឹង Facebook រូបរាងថ្មីគឺមាន2ជម្រើសឲ្យបងប្អូនជ្រើសរើសបងប្អូនចង់រើសយក Light Mode ឬក៏ Dark Mode បាទអញ្ចឹងកាលពីរូបរាងចាស់គឺអត់មានទេគឺអត់មាន Dark Mode ទេបាទគឺមានតែពណ៌សនេះតែម្ដងបាទគឺបែបនេះកាលពីរូបរាងចាស់គឺយើងប្រើតែមួយពណ៌ទេគឺពណ៌សប៉ុន្តែឥឡូវមាន2ពណ៌បាទគឺពណ៌ខ្មៅមួយទៀត Dark Mode ក្នុងករណីដែលបងប្អូនមើលទៅពន្លឺនឹងខ្លាំងឈឺភ្នែកអីចឹងទៅពិបាកភ្នែកអញ្ចឹង Facebook ក៏បង្កើត Dark Mode មកមួយទៀតបាទហើយសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្ត Dark Mode ហ្នឹងបងប្អូនបាទវាប្លែកព្រោះយើងអត់ដែលមានពណ៌នឹងប្រើទេបាទអញ្ចឹងគឺមានអារម្មណ៍ថាប្លែកម្យ៉ាងដែរបាទអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺអត់មានអីច្រើនជាងនឹងទេបងប្អូនបាទហើយយើងនឹងប្រើរូបរាងថ្មីទាំងអស់គ្នាចាប់ពីខែកញ្ញា2020នេះទៅហើយបើសិនជាមានផលលំបាកបាទនៅក្នុងការប្រើរូបរាងថ្មីនៅក្នុងមុខងារណាមួយដែលបងប្អូនមិនធ្លាប់ប្រើពីមុនមកហ្នឹងបងប្អូនអាចចូលមក comment នៅក្នុងវីដេអូហ្នឹងបានបាទខ្ញុំនឹងជួយដោះស្រាយបងប្អូនបាទបើសិនជាមានបញ្ហាផ្សេងជាមួយនឹងរូបរាងថ្មីហ្នឹងបាទអញ្ចឹងបើសិនជាមានកង្វះខាតខុសឆ្គងអីបងប្អូនអាចអធិស្ឋានឲ្យផងបាទតាមរយៈ comment ដើម្បីជួយកែលម្អហើយបើសិនជាបងប្អូនចូលចិត្តវីដេអូនេះហើយចង់បាននៅព័ត៌មានកន្លឹះ technique ផ្សេងៗទាក់ទងនឹង Facebook ពេលក្រោយទៀតនោះសូមបងប្អូនជួយ Subscribe Channel YouTube ហៅខ្មែរម្នាក់មួយផងហើយជាពិសេសនោះពេល Subscribe កុំភ្លេចចុចរូបកណ្ដឹងផងបងប្អូនបាទ
សូមអរគុណសូមជម្រាបលា